បាទគោរពជម្រាបសួរពុកម៉ែបងប្អូនបាទជាពិសេសពុកម៉ែបងប្អូនអ្នកនៅខាងខេត្តកំពង់ស្ពឺដែលរស់ស៊ីប្រកបមុខរបរទិញគោពុកម៉ែបងណាបាទទិញគោសាច់គោអីនេះបាទនេះអញ្ចឹងបងប្អូនគឺអ្នកចិញ្ចឹមគោនៅខាងខេត្តកំពង់ស្ពឺគាត់មិនដឹងថារោមួយឯណាអញ្ចឹងពឹងឲ្យហេធូជួយផ្សព្វផ្សាយឲ្យមកណាបាទគោសាច់ចំនួន3ក្បាលគាត់ត្រូវការរោអ្នកថ្លឹងបាទថ្លឹង1គីឡូម៉ាន1គីឡូម៉ានអាចតេតងទៅលេខម្ចាស់គេផ្ទាល់បានតាមរយៈលេខទូរស័ព្ទ07 គុត 47 65 79បងប្អូនណាបាទបញ្ជាក់មកសារទៀត07 គុត 47 65 79បាទក៏ត្រូវការអ្នកទិញថ្លឹងអញ្ចឹងក៏មានគោសាច់ចំនួន3ក្បាលនេះគោស្មៅនេះបាទអញ្ចឹងបងប្អូនខាងខេត្តកំពង់ស្ពឺឬក៏អ្នកនៅជិតខេត្តនឹងអាចទៅមើលបានទៅចុះហ្នឹងណាបាទតេតងតាមម្ចាស់លេខក្រផ្ទាល់បានបាទម្ចាស់គោផ្ទាល់បានបាទដែលថាលេខទូរស័ព្ទខ្ញុំហៅទៅមិញណាបាទគោសាច់ណែនណែន3ក្បាលបាទក៏ត្រូវការរត់អ្នកទិញថ្លឹងអញ្ចឹងឈ្មោះឈ្មោះនៅខាងជិតខេត្តនឹងឬនៅភូមិនឹងជិតនឹងអីអាចតេតងទៅគាត់បានហ្នឹងណាបាទដឹងនៅខាងខេត្តកំពង់ស្ពឺនៅភូមិឃុំឯងបងតេតងទៅសួរលេខហើយម្ចាស់ផ្ទាល់គាត់បានមកណាបាទតាមរយៈលេខទូរស័ព្ទ07 គុត 47 65 79បងប្អូនបាទលេខគោគាត់3ក្បាលគោសាច់ណែនណែនបងណាបាទអញ្ចឹងបងប្អូនត្រូវការទិញថ្លឹងតិចអីតេតងទៅគាត់បានតម្លៃអីចរចាជាមួយគាត់ផ្ទាល់ចុះបាទអរគុណច្រើនបាទ